ះខ្សែភ្លើងធ្វើឲ្យឆេះផ្ទះពីរល្បែងបណ្ដាលឲ្យឆេះរថយន្តមួយគ្រឿងសម្យ៉ាប់ផ្ទះផ្នែកខាងមុខនិងខូចខាតសម្ភារៈក្នុងផ្ទះជាច្រើនទុស្សេខ្សែភ្លើងបង្កជាអគ្គិភ័យធ្វើឲ្យឆេះផ្ទះល្បែងចំនួនពីរល្បែងបណ្ដាលឲ្យឆាប់ឆេះរថយន្តមួយគ្រឿងសម្យ៉ាប់ផ្ទះផ្នែកខាងមុខជញ្ជាំងពីដានខាងក្នុងនិងសម្ភារៈជាច្រើនក្នុងផ្ទះទៀតហេតុការណ៍នេះបង្កឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោង 1:30 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី3ខែកុម្ភៈឆ្នាំ2022នៅចំណុចបរិយាពិភពថ្មីគូស្រុក3ផ្ទះលេខ217និងផ្ទះលេខ219ផ្លូវលេខ01ក្នុងភូមិកណ្ដាលសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញរបាយការណ៍របស់សមត្ថកិច្ចបានឲ្យដឹងថាម្ចាស់ផ្ទះទី1មានឈ្មោះប៊ុនលីហៀងភេទស្រីអាយុ35ឆ្នាំមុខរបរលក់ដូររស់នៅភូមិកណ្ដាលសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញម្ចាស់ផ្ទះទី2ឈ្មោះរីវីឡុងភេទប្រុសអាយុ29ឆ្នាំមុខរបរលក់ដូររស់នៅក្នុងភូមិកណ្ដាលសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញប្រភពដដែលបានបញ្ជាក់ថាមុនពេលកើតហេតុប្រជាពលរដ្ឋបានឃើញអណ្ដាតភ្លើងឆេះចេញពីផ្ទះលេខ219ដែលមានលោកអេវ៉ាន់ចាប់ហួយក្រោយមកក៏ឆេះរាលដាលដល់ផ្ទះលេខ217ហើយបណ្ដាលឲ្យឆេះរថយន្ត Mazda Toyota Revo ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 2BN0902 ចំនួន1គ្រឿងនិងសម្ភារៈអេវ៉ាន់លក់ចាប់ហួយមួយចំនួនទៀតជំវិញករណីអគ្គិភ័យនេះកំពុងសមត្ថកិច្ចពន្លត់អគ្គិភ័យបានប្រើប្រាស់រថយន្តចំនួន1គ្រឿងហើយពន្លត់ឲ្យរលត់ទៅវិញនៅវេលាម៉ោង 2:10 នាទីនាថ្ងៃខែឆ្នាំដដែលពីនាងខ្ញុំសំអូត The Time News